ចាបងប្អូនថ្ងៃនេះគឺយើងមកចំការផ្លែលូវរីនៅក្នុងប្រទេសជប៉ុនទៀតហើយចாផ្លែឈើដែលមានសម្បករបស់វានឹងពណ៌ស្វាយចាមើលមកផ្លែទៅគឺសម្ដៀងនឹងផ្លែព្រਿੰងយើងប៉ុន្តែវាមូលៗចាផ្លែប្រភេទនេះគឺមានប្រភពមកពីអាមេរិកខាងជើងចាហើយត្រូវបាននាំយកមកដាំដុះចាទូទាំងប្រទេសជប៉ុនចាគេនិយមដាំដុះច្រើនជាងគេហើយអាចប្រមូលផលបានច្រើនជាងគេនៅក្នុងទីក្រុងតូក្យូតែម្ដង ចាបងប្អូនឃើញនៅទីក្រុងតូក្យូចាសម្បូរទៅដោយអាគីខ្ពស់ខ្ពស់ច្រើនប៉ុន្តែនៅតាមជីក្រុងគឺសម្បូរទៅដោយចំការដើម Blueberry នេះតែម្ដងចាហើយមានផ្លែច្រើនដែលយើងអាចទៅបេះផ្ទាល់ដល់ចំការដូចបងប្អូនបានឃើញនៅវីដេអូមុនចានេះខ្ញុំបង្ហាញវីដេអូនេះគឺវគ្គ2ចាយើងមកនិយាយអំពីអត្ថប្រយោជន៍របស់ផ្លែ Blueberry នេះចាការញ៉ាំផ្លែ Blueberry គឺជួយការពារជំងឺបេះដូងហើយវាមានវីតាមីន E ជួយឲ្យស្បែកស្អាត <laughs> <laughs> to pile blueberry នេះគឺជួយភ្នែកចាជួយការពារមិនឲ្យភ្នែករបស់យើងហត់នឿយក៏ដូចជាមានសារធាតុមួយយ៉ាងដែលគេហៅថា anthocyanin ចាគឺវាជួយភ្នែកឲ្យភ្លឺបងប្អូនចាឲ្យមើលឃើញបានព្រះឆៀងមុនណាអញ្ចឹងហើយអ្នកដែលគាត់ស្ហើយភ្នែកក៏ដូចជាមើលមិនសើចបាស់ចាគាត់អាចទទួលទានផ្លែ blueberry នេះបានចាជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយ ចាថ្ងៃនេះគឺនាងខ្ញុំមកបង្ហាញមុខជូនបងប្អូននៅក្នុងវីដេអូដែរចាប៉ុន្តែបង្ហាញបានតិចតិចចាហើយវីដេអូនេះគឺវគ្គ2បងប្អូនយើងមកចំការដែលយើងអាចញ៉ាំមួយឆ្អែតហើយយើងចំណាយបងប្រាក់អស់ម្នាក់ប្រហែលជា10ដុល្លារទេបងប្អូនចាហើយបើមិនដូច្នេះយើងញ៉ាំឆ្អែតហើយចង់ទិញយកទៅផ្ទះតើបានអត់គឺបានយើងបេះខ្លួនឯងហើយយកទៅថ្លឹងចានៅក្នុង100ក្រាមចាមួយខាំហ្នឹងគឺគេកាត់250យ៉េន បើសិនជាយើងគិតជាប្រាក់ដុល្លារគឺអស់ប្រហែលជា1.8ដុល្លារបងប្អូនចា៎ចា៎នេះពួកយើងចាប់ដើមញ៉ាំហល់ហើយបងប្អូនចា៎ក៏ពិភាក្សាគ្នាចា៎ហើយយើងស ਾਲ ម៉ោងតាមប៉តគេឲ្យយើងញ៉ាំមួយម៉ោងហើយយើងញ៉ាំអត់ដល់មួយម៉ោងទេចាប់ដើមច្អែតចា៎អញ្ចឹងហើយក៏គិតថាទៅយកធុងដែលគេឲ្យមកយើងទុកបេះចា៎យើងទិញគេនឹងគឺយកមកបេះដាក់បេះដាក់តែម្ដងបងប្អូនចា៎ អញតិចទៀតនឹងខ្ញុំប្រហាញជូននៅសកម្មភាពស្ព័មីនេះខ្ញុំក៏ដាល់បេះដាក់ធុងហ្នឹងចាបេះឡើងជក់ចាបេះទៅចាំមើលថ្លឹងជុងក្រោយបានប្រហែលក្រាមដែរចាំបងប្អូនផ្លែบลูរីនេះបើមិនជាយើងញ៉ាំទៅតើវាជួយអ្វីខ្លះដល់រាងកាយយើងចាគឺវាជួយការពីជំងឺបេះដូងចាំវាជួយឲ្យស្បែករបស់យើងហ្នឹងស្អាតព្រោះវាមានវីតាមីន E ហើយវាមានសារធាតុមួយយ៉ាងដែលគេហៅថា anthocyanin ចាគឺវាជួយភ្នែកចាហើយបងប្អូនដែលគាត់ខោស្អួយភ្នែកមើលមិនស្អ្វីច្បាស់គាត់អាចទទួលទានផ្លែ blueberry នេះជារៀងរាល់ថ្ងៃចាចម្ពោះផ្លែនេះគឺមាន fiber ហើយវាជួយដល់ការបន្តពូជបងចាជួយសម្រួលពូវៀនរបស់យើងចាចម្ពោះ anthocyanin ដែលមាននៅក្នុងផ្លែ blueberry នេះគឺជា polyphenol មួយប្រភេទដែលជួយទប់ស្កាត់ភាពចាស់ចាគឺជួយកុំឲ្យសរសៃឈាមរបស់យើងស្ទះថែមទៀតផង សម្រាប់ការទទួលទានផ្លែ blueberry គឺជួយទប់ស្កាត់ទៅនឹងជំងឺមួយចំនួនដែលតកតងទៅនឹងទំលាប់ប្រចាំថ្ងៃរបស់យើងដែលនៅក្នុងភាសាអង់គ្លេសគេហៅថា lifestyle disease ចាជាប្រភេទជំងឺដែលកើតមកពីទំលាប់មិនល្អរបស់យើងប្រចាំថ្ងៃហ្នឹងឯងចាឧទាហរណ៍ដូចជាយើងញ៉ាំជាតិស្ករច្រើនចាញ៉ាំប្រភេទផ្លែឈើដែលមានជាតិផ្អែមខ្លាំងហូហេតុហួសកំណត់ ចាងធ្វើឲ្យយើងក ાળ ទឹកនំផ្អែមជាដើមចាចានៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងបើសិនជាយើងអត់សូវសកម្មចាអត់សូវហាត់ប្រានទៀងទាត់គឺធ្វើឲ្យសុខភាពរបស់យើងនឹងទ្រត់ទ្រោមចាហើយបើសិនជាអាចបងប្អូនឆ្លៀតហាត់ប្រានប្រចាំថ្ងៃចា20នាទីទៅ30នាទីចាងធ្វើចលនាចានោះនឹងទទួលបានសុខភាពល្អជារៀងរាល់ថ្ងៃដែរ ចឹងទៅសម្រាប់ការហាត់ប្រានគឺវាជួយរាងកាយយើងបានច្រើនមែនតேនចាការញ៉ាំតែមួយមុខហ្នឹងគឺអត់គ្រប់គ្រាន់សម្រាប់រាងកាយយើងទេចានេះនាងខ្ញុំឆ្លាតបង្ហាញនៅទស្សនវិជ្ជានៅក្នុងចំការរបស់គេបងប្អូនចាគេចាប់ដើមទៅវិញអស់ហើយហើយនៅតែយើងពីរនាក់ទេអាយតិចទៀតក៏មានភញូផ្សេងចូលមកបន្ថែមទៀតណាចានេះមួយចកោមចកោមល្អមើលមែនតேនចាតំនងផ្អែមឆ្ងាញ់ហើយពិតជាផ្អែមឆ្ងាញ់របស់គេមែនចាំបសិនជាយើងបេះអញ្ចឹង យកតតុកនៅក្នុងទូតកមួយថ្ងៃពីរថ្ងៃទៀតចាបើផ្លែណារៀងជូអែមល្មមល្មមគឺវាប្រែទៅជាផ្អែមតែម្ដងបងប្អូនចាបន្តែផ្លែនេះគឺគេដាំភិកច្រាមគឺផ្អែមបងប្អូនហើយចម្លែកឬមួយចានៅក្នុងមួយដើមគឺមានផ្លែខ្លះរៀងជូបងប្អូនចាហើយផ្លែខ្លះគឺផ្អែមចាភិកច្រាមគឺផ្អែមចាប៉ះមកផ្លែខ្លះទៅដឹងជូអែមតែម្ដង ឥឡូវទៅតាមរោកមើលស្វាមីនាងខ្ញុំក៏ចាប់ផ្ដើមបេះដាក់នៅក្នុងកតោហើយចាកូនកតោតូចមួយហ្នឹងហើយនេះផ្្លែบล៊ូរីគេ lang ច្រើនមែនទែនចាគាត់ដើររោកមើលហើយភ្ភ្លុកបដារថែមទៀតបងប្អូនចាភ្្លុកមើលសិនថាផ្អែមឬក៏យ៉ាងណាដែរចាំយើងបេះហើយយើងបេះផ្្លែណានៅរៀងធុំជាងគេទុំមុនគេអ៊ីចឹងណាចាចាដើមខ្លះទៅក៏យើងត្រូវឈូងដាក់បេះបងប្អូនចាប៉ុន្តែគេតម្រឹមវាឲ្យវារៀងទៀបបន្តិចឲ្យយើងស្រួលបេះចា ចំពោះ1យើងចូលមកក្នុងចំការនេះគឺយើងបានបងប្រាក់ចាទៅម្ចាស់ចំការនៅខាងមុខនឹងហើយๆចាម្នាក់អស់ប្រហែលជា10ដុល្លារហើយយើងបានប្រាប់គេចាគេសួរយើងហ្មងថាតើយើងចង់បេះយកទៅផ្ទះអត់ចង់ទិញថែមទៅទៀតអត់ក្រោយពេលញ៉ាំនឹងចាហើយយើងក៏ប្រាប់ថាយើងចង់ទិញប្រហែលជា200ក្រាមបងប្អូនចាប៉ុន្តែស្វាមីនាងខ្ញុំគាត់បេះជ្រុលចាចង់ដឹងថាយើងថ្លឹងទៅប្រហែលដែរចាំមើលទាំងអស់គ្នា ចាដល់សាតផ្លែតូចតូចហើយយើងជុះដៃបេះមែនតេនចាបើសិនបងប្អូនបានមកបេះផ្ទល់គឺថាសុបាយមែនតេនហើយបេះអត់ដឹងច្រើនទេចានៅពេលដែលគេបង្ហាញយើងគឺគេបង្ហាញកូនប្រអប់មួយថាឥឡូវបើសិនជានែឯងបេះពេញប្រអប់ហ្នឹងចាគឺចំណុះប្រហែលជា100ក្រាមអញ្ចឹងត្រូវគិតមើលថាបេះប៉ុណ្ណាចាប៉ុន្តែគឺអត់ខ្វល់ទេបងប្អូនចាឲ្យទៅបានបេះគឺថាឲ្យទៅបានសុបាយចាគាត់ថាបេះមួយឆ្នាំដៃតែម្ដងហ្នឹង ចានេះបេះយកបេះយកហើយយើងជួចជាមួយនឹងផ្លែណាធំធំអញ្ចឹងណាហើយកលែកទៅខាងនេះក៏ឃើញធំខាងនោះក៏ឃើញធំចានេះចាប់ផ្ដើមបេះភ្លូកថែមទៀតចាបេះដាក់ធុងបដាដាក់មួយម៉ាត់បដាទៅបងប្អូនហើយកូនធុងរបស់គេនឹងមានខ្សែយួរទៀតចា lang ស្រួលរបស់គេដែរតែស ্ব ាមីនាងខ្ញុំក៏ចូលជិតកັນអញ្ចឹងចាដាក់ទៅក៏មកវាជ្រុះចោលអញ្ចឹងណាបងប្អូនដាក់ត្រោពីក្រៅ ចាបងប្អូនប្រហែលជាឃើញផ្លែប្លូប៊ឺរីនេះចានៅក្នុងនំខេកនៅក្នុងនំអីផ្សេងៗចាជាប្រភេទបង្អែមឬក៏គេយកទៅធ្វើជា smoothie ចាគឺយកទៅកិនធ្វើជាទឹកផ្លែឈើក្លុកណាបងប្អូនចាដាក់ទឹកដោះគោដាក់អីបន្តិចមកឆ្ងួយឆ្ងាញ់តែម្ដងហើយបើយើងមានផ្លែប្លូប៊ឺរីច្រើនយើងអាចយកវាទៅក្លាសេនៅក្នុងទូត្រកកកឡាញ់កកចា -20 អង្សាគឺវានៅអាចរក្សាវីតាមីនបានល្អ ច้าបងប្អូនមើលស្មៅវិញខ្ញុំគាត់យូរចាត្នោមែនតேអូយចានេះដូចមកធ្វើការបេសផ្លែប៊្លូវេរីឲ្យគេអញ្ចឹងណាបងប្អូនចាយើងមើលລະហើយទៅចាម្ចាស់ចំការនៅពេលដែលគាត់បេះយកទៅលក់ឲ្យយើងចាតាមគាត់បេះរបៀបហ្មិចចាបើមិនស្ិនជិមានផ្លែប៊្លូវេរីទុំច្រើនទាំងអស់តែម្ដងគឺគាត់យកប្រដាប់ជោគណាបងប្អូនដូចជារណាស់ដូចជាក្រាស់អញ្ចឹងចាចាដូចជាប្រដាប់ជោគសម្ងាំតែវាមានថ្មិញអញ្ចឹងហើយយកទៅជោគយកជោគយកបាន តែបើសិនជាផ្លែណាដែលវាអត់តន់ទុំច្រើនពេញដើមទេចាមានលីក៏ហមមានអីបើសិនជាយើងយកប្រដាប់ជោគទៅជោគគឺវាដាច់ដ ாய் ទាំងអស់មកខាតចាអញ្ចឹងហើយគេទុកឲ្យទុំបន្តិចទៀតទៅចាំជោគចាហើយផ្លែណាដែលមានទុំច្រឡោះច្រឡោះគេអាចបេះផ្ដាល់ដៃបានចាំប៉ុន្តែត្រូវចំណាយពលកម្មច្រើនចោលតម្លៃឈួលគេធ្វើការងារនៅក្នុងប្រទេសជប៉ុននេះក៏មានតម្លៃខ្លៃជាងប្រទេសកម្ពុជាយើងដែរចានេះបេះហើយយើងចាប់ផ្ដើមបិទសំណាញ់ឲ្យគេវិញ កំពុងឲ្យសັດអីជូលស៊ីចាហើយយើងយកទៅកន្លែងអ្នកលក់ចាម្ចាស់ចំការឲ្យគាត់គិតលុយចាគាត់ថ្លឹងឲ្យយើងដាក់ក្នុងប្រអប់មួយចានេះគាត់ចាក់ចូលទៅក្នុងប្រអប់របស់គាត់គឺជាប្រអប់ជួរចាយើងបងលុយជាប្រាក់ជេងរបស់ជប៉ុនមានថែមកាក់ថែមអីចឹងទៅចាហើយគេអាប់លុយឲ្យយើងចាគេថ្លឹងទៅគឺឃើញ7500ក្រាមបងប្អូនចា7ក្រឡាគីឡូដែរចាអញ្ចឹងហើយអស់តម្លៃប្រហែលជាយើងញ៉ាំម្នាក់ទៀតនឹងឯងចា70ដុល្លារដែរ ចារួយហើយក៏យើងដើរត្រឡប់ទៅឡានវិញបន្តឃើញផ្កាស្អាតចាប្រភេទផ្កា AGISAI ចាវាចាប់ដើមរួយទៅវិញបន្តផ្កានេះក៏នៅតែបងអួតសម្រស់បងប្អូនចាប់ផ្កាធំៗបន្តិចទៀតនេះខ្ញុំនាំបងប្អូនទៅមើលខាងនោះបន្តជាដុំគឺនេះខ្ញុំឆ្លៀតបង្ហាញបងប្អូនថារោងផ្លែストឺរីចាចំការរបស់គេនឹងគឺគេពອດសំឡាញ់ចាយើងមើលពីលើទៅឃើញចឹងឯងចានេះគឺពួកយើងនៅលើចង្កេះភ្នំបងប្អូនចានោះឡានរបស់ម្ចាស់ចំការ ចាគេមានរោងពណ៌សមួយចាគេមានដំអីផ្សេងផ្សេងប្លែកអញ្ចឹងទៅចាចានេះកន្លែងផ្សារឡានជាន់ទី1ចារោងខាងក្រៅនោះគេមានដំ story អីអញ្ចឹងណាបងប្អូនយើងអាចមកបេះញ៉ាំបានហើយផ្ការគេឡើងស្អាតមែនទែនចាដោយសារតែឃើញទេសភាពស្អាតក៏ឆ្លៀតស្រោបយកខ្យល់បរិសុទ្ធចាគឺពិតជាមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែនចាបរិយាកាសគឺថាឡើងស្រស់បំរុងតែម្ដងវិញបងប្អូនមើលនេះចាចាឃើញស្អាតអញ្ចឹងក៏យើងឆ្លៀតថតរូបមកប៉ុច២លេញទៅបងប្អូន តែតំបន់ដែលខ្ញុំយល់នោះគឺសបូកន្លែងទេស្ចរមានផ្កាស្អាតស្អាតក៏ដូចជាចំការផ្លែឈើចាំបាក់ឡានឡើងទៅលើចង្កេះភ្នំតាតែទីគឺដងឡៃ ចឹងហើយគឺពួកយើងអាចទៅដើរលេងចាបេះផ្លែឈើញ៉ាំហើយបងលួយឲ្យគេទៅញ៉ាំមកឆ្អែតចាសប្បាយខ្លាំងមែនទែនចាហើយក៏ឆ្លៀតមើលផ្កាចាសោស្ដ្រាយនៅកន្លែងនេះឯងចាអរគុណច្រើនសម្រាប់ការទស្សនាចាអរគុណសម្រាប់ការគាំទ្រវីដេអូរបស់នាងខ្ញុំចាអរគុណសម្រាប់ការផ្ដល់កម្លាំងចិត្តចាគឺមានទឹកចិត្តមែនទែនបានបងប្អូនជួយខមមិនល្អៗនៅក្នុងវីដេអូរបស់នាងខ្ញុំចានេះផ្លូវចុះទៅភ្នំតទៅវិញណាបងប្អូនចាមានផ្ទះបរាជជនជប៉ុនច្រើន ជាផ្ទះគេស្អាតស្អាតមែនតែនហើយនៅក្នុងមួយផ្ទះគឺគេមានឡានចតមួយបងប្អូនចារសារតនៅទីនេះគឺអត់មាន мото ดុបអីទេចាឥឡូវនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ